ចាសូមលំអរកាយគោរពនឹងជំរាបសួរអស់លោកស្រីនិងកញ្ញាដែលកំពុងតែទស្សនា CTN ជាទីមេត្រីនៅពេលនេះកម្មវិធីសម្ដែងតាមភូមិបានមកជួបអស់លោកស្រីនិងកញ្ញាសាជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលបាទយើងក៏មិនឃ្លាតឆ្ងាយចេញទៅណាអំពីខេត្តស្វាយរៀងស្រុកស្វាយជ្រុំឃុំស្វាយជ្រុំភូមិស្វាយជ្រុំនោះដែរចាគឺជ្រុំស្វាយនឹងតែម្ដងហើយលោកគ្រូមកតាមផ្លូវមិញមានឃើញទេចិត្តដល់ស្វាយជ្រុំហ្នឹងលិចស្វាយជ្រុំឃើញអីបងឃើញគេដាល់អំបុកបាទដាល់អំបុកហ្នឹងគឺថាអំបុកកន្លែងហ្នឹងគឺថាមិនថាប្រាំងមិនថាភាសាគឺមានរហូតដោយសារហេតុអីថ្មីរហូតដោយសារហេតុអីគាត់ដាំគាត់ដោយសារអីដោយសារគាត់បុកលក់អត់ទេព្រោះអាបុកនេះកាលណាស្រូវចាស់បុកមិនសូវល្អទេគាត់ណាយកស្រូវថ្មីតណើបស្រូវថ្មីយកមកបុកបើខែដូចខែ1ខែ12អីអញ្ចឹងបានបុកថ្មីស្រូវឆ្ងាញ់ប៉ុន្តែដូចខែ4ខែ5អីពិបាកដែរខ្ញុំមិនដឹងថាគាត់បានមកបណ្ណាបុកគាត់ថាអាចត្រាំកបាទយើងអត់ដឹងដែរគាត់ថារសជាតិខុសគ្នាពីខេត្តដែលយើងស្រូវទុំពិតប្រាកដដូចតំបន់ខ្លះដូចនៅខេត្តតកែវអីឬក៏ខេត្តកណ្ដាលអីភាគច្រើនគាត់ធ្វើស្រែប្រាំងអញ្ចឹងស្រូវអាចទុំចន្លោះខែ3ខែ4មួយវគ្គទៀតតែស្វាយរៀងតិចដែរធ្វើស្រូវប្រាំងគឺស្រូវភាសាតែមួយភាសាទេគឺខែ1ខែចុងខែ12ដើមខែ1នឹងពាក់ខែ1នឹងពងពេញច្រូតដែរបាទហើយស្រុកខ្ញុំពីដើមលោកគ្រូឲ្យយីត្រីទៅស្បូនណាបាទគាត់ថាយកក្អមលោកគ្រូទៅកប់ហេងដីមាត់ទឹកហ្នឹងព្រលឹមឡើងពេញក្អមនិយាយមែនទេណាទឹកព្រែកហ្នឹងក៏យើងកាន់បគីដាក់ទឹកហ្នឹងបាផុកដាក់ចូលបគីមកនិយាយមែនទេលើកបគីឡើងមកចាក់ទៅលើគោកក្នុងផុកមានឆ្លូចឥឡូវទៅកុំថាឡើយកែដៃអូស្ការជីកគ្មានឆ្លូចមកមិនចឹងពីដើមមានអាប្រកាប់ឆ្លូចទេចាកាប់ផុកជប់ជាប់ឆ្លុយទៅហ្នឹង2 1បាទឥឡូវទៅកាប់មួយខែមួយឃើញពីមុនសัตว์ស្បូនណាពងកសាពងអានីលលោកគ្រូវ៉ាសัตว์ពងអានីលមិនពងកសាពងអានីលគឺថាសัตว์ស្បូនណាពងកសាពងណាពងអាសัตว์បាទពងសัตว์អូហ្នឹងហើយពងសัตว์គ្រូខែសួរបញ្ជាក់ទេកាត់កង់ទៀតតាថាលោកគ្រូកង់ទៀតមានណាគាត់គ្រាន់និយាយការពិតចាឃើញលោកបងប្អូនលោកឆ្ងល់និយាយពីថាពងកុកពងសាលោកគ្រូបើអង្គុយពីមើលពីមាត់ប្អូនទៅឲ្យសអត់ដូចអាដេញនេះយើងស៊ីលះចោលអញ្ចឹងសទៅស្បោពេកបងវាជុំមិនតែក្អែកក៏ដោយសដែរអត់ស្អីមានក្អែកទេអញ្ចឹងហើយបើខែដូចថាខែទឹកជំរឿតាមភ្នែកជើងអាផុតចុងស្មៅទៀតណាពេលថ្ងៃក្តៅខ្លាំងណាទឹកវាក្តៅយើងក្តាមខ្ចងកាទាទូកឡើងទុំពេញចុងស្មៅគាត់ដើរតាចាត់តាំងដៃហ្នឹងតាំងធន់ពុះវែអានាមវែតបោកវែក្បីលោកគ្រូហើយតោះគាត់ថាស៊ីមន់ស៊ីទាហ្មងអញ្ចឹងបានអ្នកស្រុកស្វាយរៀងបាទជាហ៊ានហួចទេបាទអត់ទេហួចទេតែហួចពោះចាក់អូឥឡូវទៅអង្គុយហួចមិនថាហួចចាក់ញ៉ៃទឹកមកអស់ហ្មងដូចដាច់ពូជហ្មងឥឡូវចេះនិយាយឃើញមើលឃើញទៅចេះស៊ូទីមូលហេតុអីបានអស់ចឹងចំណុចមាន2និយាយមិននិយាយកំ pl និយាយមែនតើចានិយាយស៊ីនហ្មងធ្វើឲ្យដាច់ពូជសัตว์ដាច់ពូជត្រីដោយសារកែបខ្ចងដោយសារមាន2ចំណុចទី1គឺដាច់ឆក់ដាច់ឆក់យើងយើងបាទឆក់ត្រីហ្នឹងលោកគ្រូឆក់ត្រីបាទធ្វើឲ្យត្រីដាច់ពូជទី1ទី2ប្រើជីប្រើថ្នាំសម្រាប់សត្វល្អិតបាទពេលយើងបាច់ត្រីបាច់យើងគឺយើងបាច់ជីសម្រាប់សត្វល្អិតហ្នឹងវាងាប់ដល់ទាំងត្រីដែលគេទៅញាស់ទៅយើងអាខែយើងសាបអាខែយើងស្ទូងហ្នឹងយើងពុំបាច់ជីពេលហ្នឹងគឺសត្វកំពុងតែបន្តពូជរួមភេទទៅធ្វើឲ្យគ្នាអស់អារម្មណ៍បាទវាបាត់អាភាសាប្រាំងថាបាត់ទៅបើស៊ីសុទីលស្ប៉ាលប្រូសក្នុងកពេងមានប្រាំងទៀតលើស៊ីសុទីលទៀតបាទហ្នឹងលោកគាត់ចេះប្រាំងឯងបើខ្ញុំដឹងអរគុណឥឡូវសូមជួបតារាកិត្តិយសដើម្បីយើងនឹងបើកកម្មវិធីយើងតែម្ដងចាវគ្គនេះគឺយើងជួបជាមួយនឹងតារាប្រចាំភូមិឬក៏អ្នកដែលមានសមត្ថភាពប្រចាំភូមិខ្ញុំច្រឡំតារាកិត្តិយសបាទចាប៉ុន្តែមុននឹងជួបនេះខ្ញុំសូមអនុញ្ញាតថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភរបស់យើងថ្ងៃនេះគឺលោកពៅពេញយើបាត់នឹងឡើយយើអើមកទៀតបាត់ឡើយ
หวังให้นักคนที่สองนาไอ้ด่าแต่ทางตรงนั่งมาประมูลบอกพูดนักขาดกันบอกพูดนักขาดกันจนดูร้องหวานจนใจรถปัดเลยตาเตยอยู่กับบ้านก็มาเชียงบักสักว่าเพราะแจ้งของเมืองคงลูกอะไรหมูสลักสองกายอ้อยเพลิงแจกสายแสงห้อยโตรลูกแต่ความมันดังเพื่ออย่างมันจะเริ่มกึดมันเล็กนั่งบานเลือกตาอันคูนันต้องร้องเตือครับมันจะประหายเยี่ยยำกันบุตรตูทุ่งตามเชื่อก็มันเจลาตามเชื่อก็มันเจลาบอกคงเป็นป่าหมดพังก็ยำเอ้ยมาพรักตั้งแต่ผู้ไทยไงเรียกกันตะไคร้เตอต่อบังมวยฮอตปีเด็กกล้ามตามเชื่อมามีมาเมื่อท่าบ้านตาคุยถูกแฟนกรอเลยเตอตั้งลือโซ่สอนทั้งรอแล้วผมจุยไฟหาโปรโมทบังหน้าในกล้องลังมันต่อยกันเลยปลุกโปร่งเตยจับหน่อยเฮ้ยปลุกโปร่งเตยจับหน่อยเฮ้ยอันดังตาหน้าหวยขังกันเตยกระเพื่อรอลังจ้องสะรัวสาดก่อสะจุบนังน้ำโบกเธอรุนใจจอลหอยเด็กแค่ถอยย่องรอบถอยลูยังเป็นแจงต้นกลายกลายกินเก่งมากกลายกูแหวกตะโบกจำได้บ้านนั้นเลิกมาจำได้บ้านนั้นเลิกมาเอ้ยจุดถ่ายแล้วก็ปรังอายมรัสเซียเจียเจเตอหายกันถ้าตลอดเราเตอรักมือทานเมื่อยุบน้ำวงสัตว์เปรย์เตอปรีไม่ไม่น้ำไปเปรียบบ้านกันทาละเอียดนี่ชายมาประโคนก้อนกรอบพันบานหกพันการยังให้เป็นไม่คุยกันทั้งมันจะเยอะจำตึกเพื่อมาหกบานเลือกมากกองรอเปลี่ยนเลือกมากกองรอเปลี่ยนโอ้ตายมาก่อนหมดเป็นแต่เพี้ยไงออกคนจะละบอเยอะรู้ฮะเนี่ยอย่าตายไอ้บอกไอ้เย้เย้เย้เโอ้ตกรอบเวลาเพลงเว้ยนะเรียบซัวบ้างเรียบซัวบองแบบมีจุดเรียบซัวบ้าบองสกีพองได้จ้าบ้าบองพิธีการนี้จ้ากับให้บองจ้ายำอ้อเฮ้ยบ้าจะง่ายบุตรตอนสกอร์บ้าตอนสกอร์ยำโอ้หรือกับกัญญาเต้บ้าคนจะจังยำสมญาติหายเชียกัญญาวิ่งนะบ้าสองเชียงบ้าเมื่อตาบุตรตำรวจโบราณขมายเยอะตอนนั้นเคยมาน้องจังเยอะกับไอหายโอนจังมากกับรูปกอดเจ็บหลักหน้ากับปีนี้ขมายจังคือสะสมบัดจอนะให้คาโนเมนหนึ่งไอ้แม่หนึ่งไอ้ก็ป้องกันจะนายจมูกกันยาจมูกกันปลายเลยจ้ะอะไรเยอะป้องกันจะนายนั่นแบบนั่งแต่ทายังไม่ตัวถังเมาจะเคยยมเมาจังเรียงก็บรู้ไอ้ก็บรู้จับว่าดาวมีนาจะนายบานเตี้ยทั้งบ้องแบบมีทั้งบ้องสกี้มันเป็นธรรมดาเลยก็เคยจะนมติ๊กจังไงแล้วยังฉุบใหญ่ยังไงอันนี้คือมีภาษาไอซูกับซูจ้ะซูบ้าซูมุนsắp ngay nâng nè nơi liễu luôn hả thọc ngay nơi liễu bà nơi liễu mình toàn dơ rồi có ta đăng ký mình dơ bà ta đăng ký cái ọt dơ xong bà thà bù một ngày đài ta cắt prey dân người ta miền trọp sầm mặt ấy đôi kim mía bịch cài con phải tu sô ra can dân luôn kê mình dơ đôi sao tại bong pro thì ha ọt che thua ở quay mũi rư mũi cò chỉ là cảnh nạ còng cá chỉ mũi cò hộp xa khang pê cứ được còn lên là bay khang pê chứ đi môi cò lẹ khả tha ọt sầm mặt sao lên tha ba cho nó những cầm khăn mình tên ta nó cho nó nam bước đây chị ta sẽ đưa bảo bón bắt bà chồng gì tha thằng thằng mong còn gì bà đừng bón sọc kia nó tha sầm mày muốn dưng chả bị đá quạt chơi này che bỏ tha chồng oi côn mà xa mùi nó cho ta là bón vào nhà che thì na đây tật là bón vào nhà thế này bà che đây tật ấy na là ấy na bơi tia hay to là hơi mùi chẳng cầm nọt màu chẳng luôn đấy bà bỏ sân giờ tham mình vừa mình ban hồng màu nâng vì nó cứ bắt đá chào bơi to là bong mà nhá bong pro chla đấy mà ai chla đấy vừa tới vừa thà sát đôi cái này là ọt đài nó vừa thà dương riêng sốt nó có ban tây tui xui đài giống nơi không sọc đấy mình tới gì đôi từ còng trong pin thế bà lắp trong xu sầm nua bong bơi bờ sân là bong bò đào bờ sàn nó bong cái tôi gọi chla sầm nua xu thà ta tạt slay trong một plan xì thì ăn miên propon pon man sùi trong lại ọt đằng mò cứ là bong bên nhà từ đây chẳng bà ọt đằng tê và cho hạt ấy ở trong xua thật chứ
លោកលោកដឹងណាប្រវត្តិពីមុនពាក្យចាំរំថាកញ្ញាថតលក្ខណៈនឹងនេះបើមីមានតែដងស្នេហានឹងគ្នាប៉ុន្តែត្រូវបាននេះបើមីច្រើនចោលមិនចឹងហ៎តែបងមានគិតថាយ៉ាងម៉េចមូលហេតុអីបានជាពាក្យមីមិនទទួលយកនាងថតលក្ខណៈតើចំណុចខ្វះខាតឡើយណាខ្លះដែលពាក្យមីច្រើនស្ដីស្នេហានេះចោលចំណុចកន្លែងហ្នឹងគឺថាខ្ញុំបាទពុំបានដឹងច្បាស់ទេបាទបើសិនជាថាដឹងច្បាស់ពិតជាបកស្រាយជូនពុកម៉ែបងប្អូនបាទឲ្យបានជៀបនៅក្នុងពេលនេះព្រោះថាមិនដឹងច្បាស់តែចិត្តបកស្រាយទៅមានបញ្ហាខ្វះខាតបាទអរគុណបងប្រុសដែលបងប្រុសបានឡើងមកបញ្ចេញសមត្ថភាពដ៏អស្ចារ្យនេះបាទសូមថ្លែងអរគុណដល់គ្នាក្រយុទ្ធទៅចុះបាទជាបឋមនៅក្នុងឱកាសពេលនេះផងដែរខ្ញុំបាទសូមបាទលាបាទថ្លែងអំណរគុណចំពោះបងប្អូនពុកម៉ែមីមីងដែលកំពុងតែទស្សនានៅកម្មវិធីបាទសំណើចតាមភូមិនៅក្នុងកម្មវិធីនេះបាទហើយសូមអរគុណដល់លោកតាវិចទ័រផងដែរដែលបានផ្ដល់ឱកាសឲ្យខ្ញុំបាទឡើងបញ្ចេញសមត្ថភាពដ៏អស្ចារ្យដ៏អស្ចារ្យរបស់ខ្ញុំបាទបាទគឺថាថ្ងៃនេះបាញ់សัตว์បាទគឺថាអត់បាញ់សัตว์កែបាញ់មកបាទអត់បានមួយមកបាញ់ខោរហូតបាទផ្លោកបាទមានតែប៉ុណ្្នឹងទេបាទចំពោះខ្ញុំបាទចាសូមអរគុណចាអូយមិនងាយរកសមត្ថភាពពោះយ៉ាងទេបងអធិស្ឋានបងដែលខ្ញុំមិនបានសួរសំណួរដែលខ្ញុំត្រៀមទុកពីផ្ទះមកសំណុំទៅបងដោយសារពេលវេលាដល់ហើយខ្លីបាទឥឡូវសូមលាបងប៉ុណ្ណឹងហើយណាបងណាចាអរគុណចាអរគុណលោកស្រីនាងញ៉ាប្រិយមិត្តទីមេត្រីសូមសម្រាប់